បងប្អូនអរគ្នាអាប៉េអ្នកនាំពាក្យរដ្ឋាភិបាលថៃមួយនេះវាចេញមកគម្រាមទៀតហើយថ្ងៃហ្នឹងតំណងទី16ខែ1 2026របស់យើងវាចេញមកគម្រាមហើយលើកនេះគឺគម្រាមដល់អ្នកធ្វើវីដេអូទៀតបងប្អូនដូចសេរីពួកខ្ញុំអីអ្នកធ្វើវីដេអូនិយាយដៀមដាមពួកវាហ្នឹងគឺវាចេញមកគម្រាមតែម្ដងថាសម្រាប់អ្នកធ្វើវីដេអូស្រុកខ្មែរអសូមបញ្ឈប់រាល់ការនិយាយបង្ខាច់បង្ខូចទៅលើប្រទេសវាថាវាឈ្លានពានមកលើទឹកដីកម្ពុជានិងចូលផ្ទះជនស៊ីវិលការបំផ្លិចបំផ្លាញទៅលើវត្តអារាមមន្ទីរពេទ្យសាលារៀនអីការបាញ់បំផ្លាញប្រាសាទអីទាំងអស់ហ្នឹងគឺថាឲ្យឈប់និយាយអំពីរឿងហ្នឹងតទៅទៀតវាថាបែបហ្នឹងវាថាអ្វីដែលវាធ្វើគ្រប់យ៉ាងអ្វីដែលវាចូលមកហ្នឹងគឺវាចូលនៅក្នុងទឹកដីថៃទេហើយវាថាតំបន់ដែលវាកំពុងកាន់កាប់ហ្នឹងគឺជាតំបន់ប្រទេសថៃអតំបន់ប្រទេសវាអញ្ចឹងណាអេយូរយូរគម្រាមឯងហើយគម្រាមក៏គម្រាមថាឯងមិនតែខ្វល់ពីរឿងពួកឯងទេអញនិយាយមែនចង់និយាយថាចេះហើយថាតំបន់ដែលឯងកំពុងកាន់កាប់ហ្នឹងគឺតំបន់របស់ពួកឯងមែនអត់អឺអញសួរតិចសិនឆ្អឹងដូនតាឯងនៅហ្នឹងមែនអើបើថាឆ្អឹងដូនតាឯងនៅហ្នឹងកោះអញមើលសិនមកអើថានេះឆ្អឹងដូនតាអញអាបើឯងកោះឆ្អឹងដូនតាឯងនៅម្ដុំហ្នឹងចេញមកអានោះអញជឿខ្លះមិនជឿណាអញជឿខ្លះថាឆ្អឹងដូនតាឯងនៅហ្នឹងប៉ុន្តែមិនមែនដីឯងទេអញចង់ប្រាប់ចេះចេះធ្វើរឿងក្តៅតិចទៀតហើយបងប្អូននិយាយមែនអស់និយាយមកហ្នឹងហើយបងប្អូនអ្នកធ្វើវីដេអូដូចគ្នាឃើញហើយមិនដែរខ្លាចអត់ហើយបើខ្ញុំវិញឯងកាន់តែថាអញកាន់តែធ្វើកុំចូលឲ្យប្រាប់អរគុណច្រើន។